ឡូវមកមើលបងប្អូនវាធ្វើជីបងប្អូនវាថ្ងៃថ្ងៃជីទៅម៉ូតូឥឡូវវាភ្នាក់រលឹកឥឡូវមកធ្វើកសិកម្មវិញឥឡូវចាប់ដើមធ្វើជីនេះជីគេមានអីខ្លះសកសំណល់នេះរលឹកសំណល់ហ្មងអាឡឹករឡឹកអាឡឹកម៉េចអត់មានធ្វើការសំណល់ឡោទេមានត្រីកំងហ៎ត្រីកំងទិញមករាប់គីឡូបើដល់ធ្វើយកមកកាត់ធ្វើជីត្រីកំង25គីឡូ25គីឡូតែកំងហើយមានស្អីគេលពៅគីឡូលពៅ10គីឡូលពៅ10គីឡូអាឡឹក10គីឡូទៀតហើយនឹងម្ដង10គីឡូម្ដង10គីឡូកាតុកអីយើងចូល5គីឡូទោះតែកំងច្រើនណាស់នេះតែកំងមនុស្សទៀតអត់ហើយមានចេកទៀតនេះហ្នឹងហើយមានចេកចេកមានកាតុកកាតុក5គីឡូនេះអានេះ10គីឡូតែយើងដាក់តែណាតែ4គីឡូអូខេនឹងរៀនធ្វើដបងហ្នឹងណាហើយនឹងទឹកដងចឹងយើងអាចធ្វើបាននេះ10លីត្រគេដាក់កាក់សំណល់ទាំងអស់ហ្នឹងហើយចុះអីគេដាក់ដែរអត់ទេនេះហ្នឹងដាក់ EM ដាក់អូដាក់ GM ទៀតទេអូខេដាក់ GM ទៀតបាយដាក់ដែរនេះគេហៅ G អីទេគេហៅ G G ត្រីអញ្ចឹងណា G ទឹកយើងយកទៅបាញ់ដំណាំបាញ់ទរេនមិនអីហ្នឹងបាញ់សោយចឹងបងប្អូនដែលគាត់មានចិការគឺច្រើនគាត់ចេះធ្វើហ្នឹងណាធ្វើខ្លួនឯងទៅទិញគេអស់ច្រើនដែរហើយយើងទិញធុងនេះធុំធុំចេះមកយកមកអីគេអូខេបន្តពីយើងធ្វើហ្នឹងហើយយើងនេះមកយើងមានធុងចេះគេដាក់2ធុង3ធុងស្រីយើងចង់ធ្វើប៉ុណ្ណាបានហើយយើងមានស្ករងួរបងប្អូនទីស្ករងួរមកដាក់ថែមទៀតមកហើយជាមួយនឹងទឹកដូងនេះទឹកដូងហើយនៅមានរបស់ពិសេសទៀតនេះរបស់ខ្មែងដោះគោឆៅនេះដោះគោស្រស់ដាក់ឈ្មៀលដោះគោខាប់ដោះគោខាប់អីយ៉ាមើលជាហើយដោះគោខាប់អើដោះគោស្រស់ដែរអានេះអេនេះវាអ៊ូខ្មៃខ្មៃនេះដាក់យកអ៊ូទៀតនេះសាគ្រឿងផ្សំធ្វើជីបងប្អូនណានេះនេះទឹកដូងទឹកដូងក្នុងនេះចុំសោះកាន់នេះនេះទឹកដូងចុំទឹកដូងបើកចេញបើកចេញចុះនេះដល់មូលដៃជាប់ដៃមួយជាងនេះនេះស្កររងួរយើងទិញនឹងពីផ្សារមកទិញមកដងវិញ1លីត្រ30លីត្រនេះអត់ដល់ទេគេយាយលាយទាំងអស់នឹងដាក់ចូលគ្នាគេដាក់ចូលក្នុងធុងនេះមកដាក់ក្នុងធុងបន្តែយើងដាក់ទឹកខ្លះតិចទៀតមកណាថែមទឹកតិចទៀតមកយើងត្រាំវាប្រហែលខែហ្នឹងចេកយើងដាក់ចេកទៀតចេកអាចត្រាំវាមកអូត្រីទៀតទេត្រីច្រើនណាស់នេះត្រាំវា2 3ខែមកយើងត្រាំកាន់តែយូរកាន់តែល្អជីយើងគេនោះដាក់ហើយនៅឯណោះនេះនៅទីដាក់ទេណោះណាមែនបើធ្វើអំធុងសិនអូខេឥឡូវយើងធ្វើជីនឹងមកធុងធំសិនណាយើងអាចបាញ់បានដំណាំច្រើនណាហានត្រីនេះត្រីល្អមែនត្រីអត់ទេនេះទិញមកត្រីល្អមកតាមពិតអាហ្នឹងគេទិញកាក់សំណល់ពីផ្សារមកក៏បានអូខេនេះធ្វើជីធម្មជាតិហ្នឹងហៅជីធម្មជាតិមែនទេជីទឹកជីទឹកហៅជីទឹកណាមុំអត់តែមិនដាក់ស្បាយបាក់ទៅតែទឹកកាក់សំណល់យើងលេងគ្នាមកធ្វើដាំដំណាំតោះព្រោះបើយើងប្រើគីមីកំកើតដែរយើងលេងធ្វើខ្លួនឯងខ្លះចំណេញហ្នឹងបើយើងលក់ទីផ្សារក៏គឺបានថ្លៃដែរអូខេអានេះធ្វើសម្រាប់បាញ់ទ្រេនបងប្អូនធ្វើបាញ់ទ្រេនចាប់ដើមលាយ
កូនធ្វើមើលមនុស្សកសិកម្មអូមកជីម៉ូតូហោះបងប្អូនដឹងទេឥឡូវគេកែខ្លួនណាចឹងឡាយជីម៉ូតូឥឡូវមកធ្វើកសិកម្មអញ្ចឹងមានប្រយោជន៍ឃើញទេសម្រាប់ជាតិយើងសម្រាប់ដើម្បីសេដ្ឋកិច្ចគ្រួសារហើយនេះមើលម៉ូតូដឹងនេះនេះមើលម៉ូតូនេះនេះនេះជំនាញជីម៉ូតូហោះតាមភ្នំតាមស្រែកាត់ទឹកកាត់ភ្នំអីតើអើយឥឡូវតនេគេមកធ្វើជីម្ដងកែខ្លួនឯងមកនេះធ្វើកសិកម្មម្ដងអេជុំស្គងកាវជុំចាក់វល់ហ្នឹងបានចាក់របស់មកឯងជុំអសុបទឹកធុបភ្លឺឯងជិះភ្លឺភ្លឺហូបម៉េចបើកទឹកបាញ់នេះអ្នកផាម៉ូតូមកធ្វើកសិកម្មហើយបងប្អូនអ្នកផាម៉ូតូនេះមើលមើលស្រោមជើងបីជើងដឹងហើយជើងមួយ2គីឡូ3គីឡូមួយជើងអេមានតង្គុនរ៉ាប៊ីតទៀតនេះសាយទៅសាយធ្វើជីទឹកបងប្អូនដាក់បន្លែទុរេនដាក់បន្លែអីក៏បានដែរបាញ់ទៅល្អណាស់ស្អាប់វាទុក3ខែ4ខែអីទៅទុកល្អកាន់តែយូរកាន់តែល្អ6ខែក៏បានដែរទៅត្រីត្រីធំធំទៀតណាត្រីមូលមូលទៀតណាតែបើសិនយើងទិញអាកាក់សំណល់ត្រីតាមផ្សារក៏ល្អដែរណានេះអត់ទេតែយើងអត់មានយកទីនេះមកហ្មងក៏បានដែរកាត់ចឹងហ្មងទៅច្នៃដើមដែរហ្នឹងអូខេហើយយើងធ្វើតាមធំទៀតបើយើងធ្វើច្រើនក៏បានធ្វើតិចតាមនេះមានទេមិនតែមានតែពីរដើមតែងែនម្ដងមានម្ដងបើមានបេះបានរាល់ឆ្នាំដែរតែងែនអត់ផ្លែតែងែនអត់ផ្លែគេដោយសារអីដោយសារវាអត់យើងអត់មានអាវិធីបាញ់ទេអូធំធំមានតែមិនតាន់ទុំទេនេះហ្នឹងនេះមកកញ្ចុំមកកញ្ចុំនេះផ្លែមួយឆ្នាំមួយឆ្នាំផ្លែវាច្រើនដែរហ្នឹងរាប់គីឡូដែរហ្នឹងនេះមកដល់វានេះដោះពេញនឹងអស់បែកមិនសាខាផ្កាច្រើនលើតែឆ្នាំនេះដល់សូវសម្បូរដូចឆ្នាំមុននេះនោះផ្កាលើអានេះមានយើងនេះមានតានេះថ្ងៃនេះថ្ងៃនេះគ្មានបានផ្លែទេនេះអត់មានបាញ់មានអីអីគេហៅអីគេហៅបាញ់អីមេជីវិតអីគេអីគេគេបាញ់អីគេគេគេបាញ់អីបាញ់អមូនអមូនអឺយើងអត់មានអមូនបាញ់គេយើងទុកចោលអញ្ចឹងមានដើមបើមានយើងមានផ្លែរហូតអូខេបានបានអីចឹងមកវីដេអូវិញបិទញ៉ាំមើលតែឃើញ72ដល់ហើយ72ហ្នឹងឡេម៉ូតូហ្នឹងអត់ឃើញលេខ72ត្រូវម៉ូតូហោះពេញអរ៉ាល់ពេញកពតមានតែអរ៉ាល់កពតទេតើតឹងទេគុំស្ពឺអ
bye bye ហើយត្រេតនេះយើងធ្វើជីលេងទៅអត់ធ្វើអីថ្ងៃនេះអាទិត្យខ្ញុំមកនេះមកមើលគេខ្ញុំផតលេងទៅមកមើលគេធ្វើខ្ញុំអត់ចេះធ្វើដែរណា bye bye